សង្គ្រាមនៃការឈ្លានពានរបស់រុស្ស៊ីលើទឹកដីអ៊ុយក្រែនតាំងពីថ្ងៃទី24ខែកុម្ភៈរហូតមកដល់ថ្ងៃនេះតើលោកអ្នកដឹងទេថាក្នុងមួយថ្ងៃទាហានអ៊ុយក្រែនបាត់បង់ជីវិតអស់ប៉ុន្មានអ្នកនោះដូច្នេះនៅក្នុងវីដេអូនេះយើងនឹងទៅតាមដានអំពីចំនួនទាហានរបស់អ៊ុយក្រែនដែលបានស្លាប់នៅក្នុងមួយថ្ងៃមួយថ្ងៃដូចតទៅ ជំនួយការជាន់ខ្ពស់របស់ប្រធានាធិបតីអ៊ុយក្រែនបានថ្លែងប្រាប់សារព័ត៌មាន BBC កាលពីថ្ងៃព្រហស្បតិ៍ទី9ខែមីនាដូចនៅថាបន្ទាប់អ៊ុយក្រែនចន្លោះពី100ទៅ200នាក់ត្រូវបានសម្លាប់នៅក្នុងសមរភូមិជុំមុខជាច្រើនថ្ងៃលោកមីខាលយូផូដូយ៉ាក់បាននិយាយថាអ៊ុយក្រែនត្រូវការប្រព័ន្ធកំពលឹងធំរាប់រយពីប្រទេសលោកខាងលិច ដើម្បីធ្វើឲ្យស្មារតីជាមួយនឹងរុស្ស៊ីនៅក្នុងតំបន់ដុនបាសលោកក៏បានថ្លែងផងដែរថាទីក្រុងគៀវមិនទាន់ត្រៀមខ្លួនរួចរាល់ទេនៅក្នុងការបន្តការចរចាសន្តិភាពជាមួយនឹងទីក្រុងវូស្គូកងទ័ពអ៊ុយក្រែនស្ថិតនៅក្រោមការទម្លាក់ក្របាច់អឹតឈប់ឈើគណៈពេលដែរកងទ័ពរុស្ស៊ីកំពុងព្យាយាមដណ្ដើមកាន់កាប់ទីក្រុងដុនបាសតាំងពីដើមលោកថ្លែងថាកងទ័ពរុស្ស៊ីបានដាក់ពង្រាយអ្វីអ្វីជាច្រើននៅសមរភូមិជុំមុខរួមមានទាំងកំភ្លើងធំនិងប្រព័ន្ធបាញ់រុកកាជាដើម លោកបានរំលឹកឡើងវិញអំពីការអំពើម ني វសម្ពាធអាវុធបន្ទាយពីប្រទេសលោកខាងលិចដោយលោកនិយាយថាភេតខ្វាក់ខាតរវាងកងទ័ពអ៊ុយក្រែននិងរុស្ស៊ីគឺជាមូលហេតុបណ្តាលឲ្យអ៊ុយក្រែនមានអ្នកស្លាប់និងរងរបួសធ្ងន់។លោកបន្ទាយថាអ៊ុយក្រែនត្រូវការប្រព័ន្ធបាញ់រុកកែតពី150ទៅ300ដើមដើម្បីឲ្យស៊ីគ្នាជាមួយនឹងរុស្ស៊ី។លោកផូដយ៉ាកបាននិយាយទៀតថាការចរចាសន្តិភាពអាចបន្តឡើងវិញ។ ល <im> de de ុះត្រាតែរុស៊ីប្រកួតទឹកដីដែលខ្លួនវាដណ្ដើមបានមកឲ្យអ៊ុយក្រែនវិញលោកក៏បានបញ្ជាក់ផងដែរថាដើម្បីឃើញអ៊ុយក្រែនពី100ទៅ200អ្នកបានស្លាប់ជាច្រើនថ្ងៃដែលវាជាទូររលែកខ្ពស់ជាងការព្យាករណ៍មុនៗកាលពីថ្ងៃព្រហ័សម្សិលមិញរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនលោក Alexey និយាយថាអ៊ុយក្រែនបាត់បង់កងទ័ព100អ្នកក្នុងមួយថ្ងៃហើយ500អ្នក ត្រូវរងរបួសធ្ងន់ទោះបីជាអ៊ុយក្រែនបាត់បង់កងទ័ពច្រើនរដ្ឋមន្ត្រីការពារជាតិនោះនេះក៏បានអះអាងផងដែរថាតិរិជនរុស្ស៊ីជាច្រើនក៏ត្រូវបានសម្លាប់ផងដែរបាទមានស្លាប់ទៅស្លាប់មកអពਿបុតធម្មតាតែការបាញ់គ្នាវាអាវុធវាតែងតែមិនស្គាល់មនុស្សមិនស្គាល់សត្វត្រូវទេបាទអញ្ចឹងអ៊ុយក្រែនស្លាប់100ទៅ200នាក់រុស្ស៊ីក៏មិនមិនមិនតិចដែរបាទនៅក្នុងការប្រយុទ្ធគ្នានៅក្នុងការ កកំពុងតែប្រឈមមុខដាក់គ្នាយ៉ាងធ្ងន់ធ្ងរនៅតំបន់ភ ieck ងកកើតរបស់អ៊ុយក្រែននេះអញ្ចឹងទេមិនដឹងថាតើថ្ងៃណាទើបអាចបញ្ចប់សង្គ្រាមដ៏រ៉ាំរ៉ៃនេះទេតាំងពីថ្ងៃទី24ខែ2ឥឡូវនេះថ្ងៃទី10ខែ6ហើយបាទរយៈពេលវិជិត4ខែទៅហើយអញ្ចឹងទួលរលែកនៃការបាត់បង់ជីវិតបាទតាហាននៃភ ieck ីទាំងសងខាងគឺកាន់តែកើនឡើងច្រើនទៅច្រើនទៅ បាទចំនួនអ្នកភៀសខ្លួនប្រជាជនស៊ីវិលដែលកំពុងតែរត់ភៀសខ្លួនហ្នឹងក៏កាន់តែកើនឡើងពីមួយថ្ងៃទៅមួយថ្ងៃបាទនេះថាតើកាលណាមានសង្គ្រាមគឺបណ្ដាលឲ្យមានប្រជាជនស៊ីវិលដែលស្ទលត្រង់ត្រូវតែរកកន្លែងដែលមានសុវត្ថិភាពបាទទាំងនៅក្នុងប្រទេសបាទក៏ដូចជាអាចទៅក្រៅប្រទេសបានគឺគាត់ប្រកាសជាទៅនេះបាទអញ្ចឹងបើសិនជាអូបន្លាយបន្តទៀតការខោចខាតនៅក្នុងប្រទេសអ៊ុយក្រែនក៏កាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅ តែតាហ៊ានក៏វាអាចនឹងមានការបាត់បង់ជីវិតច្រើនទៅច្រើនទៅហើយឧបករណ៍យោធាបាទបាននេថាយុទ្ធបករណ៍អាវុធមួយចំនួនហ្នឹងក៏ត្រូវតែអស់ទៅអស់ទៅវាខាត់បងទាំងអស់ទាំងសងខាងរុស្ស៊ីក៏ដូចគ្នាដែរបាទរុស្ស៊ីក៏ដូចគ្នាដែរអញ្ចឹងមានតែការចចាការបញ្ចប់គេហៅថាជម្លោះដើម្បីរកសន្តិភាពទេទៅអាចធ្វើឲ្យប្រទេសទាំងពីរហ្នឹងគឺមាននៅការมันបាត់បង់ទាំងសេដ្ឋកិច្ចទាំងអាវុធ បាទក៏ដោយជាប្រជាជននឹងក៏អាចរួនៅសកសានបានតែក៏ថាការចចានឹងអាចកើតមានឡើងទៅបានលុត្រាតែភាគីទាំងពីរនឹងព្រមព្រៀងគ្នាហើយបើភាគីទាំងពីរនឹងគាត់មិនមានការព្រមព្រៀងគ្នាអាចទៅបានទេឥឡូវនេះណាការអ៊ុយក្រែនព្រមចចាលុត្រាតែរុស្ស៊ីបានប្រគល់ទឹកដីដែលកំពុងតែវាយបានកំពុងតែកាន់កាប់នេះឲ្យអ៊ុយក្រែនវិញបានអ៊ុយក្រែនព្រមចចាតែរុស្ស៊ីគាត់មិនព្រមបាទរុស្ស៊ីគាត់មិនព្រមទេ រុស្ស៊ីចចាជាមួយអ៊ុយក្រែនលុត្រារុស្ស៊ីគាត់ប្រមយកទឹកដីនឹងអីចឹងណាបាទនេះហៅគឺជាបញ្ហាដើមចំដែលបណ្តាលឲ្យមិនមានការចចាណាមួយអាចកើតមានឡើងបានដោយសារតែបញ្ហានេះឯងព្រមិធលោកលានកញ្ញាជាទីមេត្រីពលរដ្ឋថ្មីថ្មីយ៉ាងណាបន្តតាមទៀតយើងខ្ញុំមិនធ្វើការតាមដានឲ្យព័ត៌មាននៅពលរដ្ឋទាំងនោះដើម្បីឲ្យបងប្អូនយើងបានជ្រាបជាបន្តបន្តទៀតដូច្នេះនៅក្នុងគណៈពិនីក៏សូមបញ្ចប់នៅពលរដ្ឋនេះត្រឹមតែប៉ុណ្ណឹងក៏ជូនយ៉ាងណាសូមអសិរាយជួបគ្នានៅពលរដ្ឋក្រោយក្រោយជាបន្តទៀតសូម